នេះកូនប្រកាសជាបានអានឲ្យមេរៀនរួចហើយចាអញ្ចឹងអ្នកគ្រូមានសំណួរមួយចំនួនដើម្បីឲ្យកូនមកអនុវត្តណាឥឡូវនេះអ្នកគ្រូនឹងអានសំណួរជូនដល់កូនទាំងអស់គ្នាចាសំណួរមួយដូចម្ដេចដែលហៅថារូបធាតុតើគេអាចសម្គាល់រូបធាតុបានដូចម្ដេច2តើការប្រែប្រួលនៃរូបធាតុមានប៉ុន្មានអ្វីខ្លះ3ដូចម្ដេចដែលហៅថាការប្រែប្រួលលក្ខណៈរូបនៃរូបធាតុ4ដូចម្ដេចដែលហៅថាលបាយមានប៉ុន្មានអ្វីខ្លះចាឥឡូវនេះអ្នកគ្រូទុករយៈពេលឲ្យកូន5នាទីក្នុងការរកចម្លើយដើម្បីមកឆ្លើយសំណួរជាមួយនឹងអ្នកគ្រូគឺ5នាទីបានដល់ហើយអញ្ចឹងកូនប្រកាសជាបានឆ្លើយសំណួររួចហើយអញ្ចឹងចង់ដឹងថាឆ្លើយរបស់កូនទាំងអស់គ្នាត្រឹមត្រូវដែរឬទេកូនមកផ្ទៀងផ្ទាត់ឆ្លើយជាមួយនឹងអ្នកគ្រូទាំងអស់គ្នាណាចាចម្លើយ1រូបធាតុគឺជាវត្ថុទាំងឡាយណាដែលមានម៉ាស់មាឌនិងទម្ងន់តាំងក្នុងលំហគេអាចសម្គាល់រូបធាតុដោយសារភាពរូបរឹងរាវឧស្ម័នពណ៌រាងទំហំរសជាតិក្លិន2ការប្រែប្រួលនៃរូបធាតុមាន2គឺការប្រែប្រួលលក្ខណៈរូបនិងការប្រែប្រួលលក្ខណៈគីមី3ការប្រែប្រួលលក្ខណៈរូបគឺជាការប្រែប្រួលភាពរូបនៃរូបធាតុរឹងរាវនិងឧស្ម័នហើយនៅតែរក្សាធាតុផ្សំឬធាតុដើមរបស់វាដដែល4ល្បាយគឺជាការលាយរូបធាតុ2ឬច្រើនបញ្ចូលគ្នាល្បាយមាន2ប្រភេទគឺល្បាយស្មើសាច់និងល្បាយមិនស្មើសាច់ហើយដើម្បីឲ្យកូនងាយស្រួលក្នុងការចងចាំទៅលើមេរៀនអ្នកគ្រូបានសំយោគចម្លើយទៅធ្វើជាមេរៀនសង្ខេបណាឥឡូវនេះស្ដាប់អ្នកគ្រូអានមេរៀនសង្ខេបទាំងអស់គ្នាមេរៀនសង្ខេបរូបធាតុទាំងអស់សុទ្ធតែមានលក្ខណៈសម្គាល់របស់វារូបធាតុទាំងអស់តែងមានការប្រែប្រួលជានិច្ចការប្រែប្រួលនៃរូបធាតុមាន2គឺការប្រែប្រួលលក្ខណៈរូបនិងលក្ខណៈគីមីការប្រែប្រួលលក្ខណៈរូបគឺជាការប្រែប្រួលភាពរូបនៃរូបធាតុរឹងរាវនិងឧស្ម័នប៉ុន្តែការប្រែប្រួលនេះរូបធាតុនៅតែរក្សាធាតុផ្សំឬធាតុដើមរបស់វាដដែលចាឥឡូវនេះកូនមកអានមេរៀនសង្ខេបជាមួយអ្នកគ្រូទាំងអស់គ្នាមេរៀនសង្ខេបរូបធាតុទាំងអស់សុទ្ធតែមានលក្ខណៈសម្គាល់របស់វារូបធាតុទាំងអស់តែងមានការប្រែប្រួលជានិច្ចការប្រែប្រួលនៃរូបធាតុមាន2គឺការប្រែប្រួលលក្ខណៈរូបនិងលក្ខណៈគីមីការប្រែប្រួលលក្ខណៈរូបគឺជាការប្រែប្រួលភាពរូបនៃរូបធាតុរឹងរាវនិងឧស្ម័នប៉ុន្តែការប្រែប្រួលនេះរូបធាតុនៅតែរក្សាធាតុផ្សំឬធាតុដើមរបស់វាដដែលកូនបានសិក្សាទៅលើមេរៀនរួចអ្នកគ្រូចង់ដឹងថាកូនយល់ជាមួយនឹងមេរៀនបានកម្រិតណាអ្នកគ្រូមានលំហាត់បំពេញចន្លោះដើម្បីឲ្យកូនមកធ្វើទាំងអស់គ្នាចាអញ្ចឹងអ្នកគ្រូនឹងអានលំហាត់បំពេញចន្លោះជូនទៅដល់កូនទាំងអស់គ្នាចាលំហាត់បំពេញចន្លោះវត្ថុទាំងឡាយទោះជាភាវៈមានជីវិតឬគ្មានចុចក្តីមើលឃើញឬមិនអាចមើលឃើញក្តីស្ទាបកាន់បានឬមិនអាចស្ទាបឬកាន់បានក្តីសុទ្ធតែផ្សំឡើងពីចុចទាំងអស់រូបធាតុទាំងអស់ផ្សំឡើងពីចុចតូចហៅថាចុចចាឥឡូវនេះកូនលើកក្តារឈូសហើយនឹងហ្វឺតឡើងដើម្បីមកធ្វើចម្លើយបំពេញចន្លោះជាមួយនឹងអ្នកគ្រូទាំងអស់គ្នាចាតោះឥឡូវចាប់ផ្ដើមបំពេញចន្លោះទាំងអស់គ្នាចាអញ្ចឹងចន្លោះទី1រូបធាតុទាំងឡាយទោះជាភាវៈមានជីវិតក្តីឬក៏គ្មានអីគេកូនចាល្អកូនគឺឬក៏គ្មានជីវិតក្តីណាចាឬគ្មានជីវិតក្តីមើលឃើញឬមិនអាចមើលឃើញក្តីស្ទាបកាន់បានឬមិនអាចស្ទាបឬកាន់បានក្តីសុទ្ធតែផ្សំឡើងពីអីដែរកូនតោះចាទឹកដាច់ឆ្លងកូនចាល្អគឺផ្សំឡើងពីរូបធាតុ ច
ចាអញ្ចឹងសុទ្ធតែផ្សំឡើងពីរូបធាតុទាំងអស់ចារូបធាតុទាំងអស់ផ្សំឡើងពីចាផ្សំឡើងពីអីគេទៀតកូនតលើកដាឈើឡើងចាល្អកូនគឺផ្សំឡើងពីភាគល្អិនចាផ្សំឡើងពីភាពល្អិតតូចហៅថាអ្វីដែរកូនតចាប់ផ្ដើមទៅសេឡើងតលើកដៃឈើឡើងចាអរគុណគឺផ្សំឡើងពីភាពល្អិតតូចហៅថាផង់ចាឥឡូវនេះកូនបានបំពេញចន្លោះរួចហើយអ្នកគ្រូនឹងអានលំហាត់បំពេញចន្លោះជូនទៅដល់កូនៗទាំងអស់គ្នាចាលំហាត់បំពេញចន្លោះវត្ថុទាំងឡាយទោះជាភាវៈមានជីវិតឬគ្មានជីវិតក្តីមើលឃើញឬមិនអាចមើលឃើញក្តីស្ទាបកាន់បានឬមិនអាចស្ទាបឬកាន់បានក្តីសុទ្ធតែផ្សំឡើងពីរូបធាតុទាំងអស់រូបធាតុទាំងអស់ផ្សំឡើងពីភាគល្អិតតូចហៅថាផង់ចាឥឡូវនេះកូនមកអានលំហាត់បំពេញចន្លោះជាមួយនឹងអ្នកគ្រូចាលំហាត់បំពេញចន្លោះវត្ថុទាំងឡាយទោះជាភាវៈមានជីវិតឬគ្មានជីវិតក្តីមើលឃើញឬមិនអាចមើលឃើញក្តីស្ទាបកាន់បានឬមិនអាចស្ទាបឬកាន់បានក្តីសុទ្ធតែផ្សំឡើងពីរូបធាតុទាំងអស់រូបធាតុទាំងអស់ផ្សំឡើងពីភាគល្អិតតូចហៅថាផង់ឥឡូវនេះគឺកូនៗទាំងអស់គ្នាបានសិក្សាជាមួយអ្នកគ្រូរួចហើយឃើញកូនៗទាំងអស់គ្នាយកចិត្តទុកដាក់ក្នុងការរៀនសូត្រមែនទែនចាឲ្យឃើញយល់ជាមួយនឹងមេរៀនបានល្អណាឥឡូវនេះកូនលើកសៀវភៅវិទ្យាសាស្ត្រមកសរសេរមេរៀនណាហើយសូមកូនសរសេរមេរៀនឲ្យបានស្អាតនិងមានរបៀបចាពេលដែលកូនសរសេរមេរៀនរួចកូនត្រូវថតផ្ញើជូនលោកគ្រូអ្នកគ្រូរបស់កូនទាំងអស់គ្នាចាហើយនៅចុងបញ្ចប់នេះគឺអ្នកគ្រូមានកិច្ចការផ្ទះជូនទៅដល់កូនទាំងអស់គ្នាផងដែរចាអញ្ចឹងកិច្ចការផ្ទះអ្នកគ្រូមាន2សំណួរទី1ដូចម្ដេចដែលហៅថាលបាយស្មើសាច់លបាយមិនស្មើសាច់2ដោយម្ដេចដែលហៅថាការប្រែប្រួលលក្ខណៈរូបនៃរូបធាតុក្នុងល្បាយចាអញ្ចឹងកូនត្រូវសរសេរកិច្ចការផ្ទះដាក់ក្នុងសៀវភៅកិច្ចការផ្ទះឲ្យបានស្អាតហើយកូនឆ្លើយឲ្យបានត្រឹមត្រូវបន្ទាប់មកកូនយកទៅជូនម៉ាក់ប៉ារបស់កូនពិនិត្យហើយឲ្យពួកគាត់ចុះហត្ថលេខាចាពេលដែលគាត់ចុះហត្ថលេខារួចកូនត្រូវថតជូនឲ្យផ្ញើទៅលោកគ្រូអ្នកគ្រូរបស់កូនទាំងអស់គ្នាចាហើយនៅចុងបញ្ចប់នេះអ្នកគ្រូសូមជូនពរកូនទាំងអស់គ្នាឲ្យរៀនកាន់តែពូកែហើយស្ដាប់ដំបូន្មានម៉ាក់ប៉ាចាហើយត្រូវខិតខំប្រឹងរៀនបន្ថែមទៀតហើយកុំភ្លេចអនាម័យខ្លួនប្រាណឲ្យបានជាប្រចាំដោយឧស្សាហ៍លាងដៃជាមួយនឹងសាប៊ូអាកឬក៏ជែលលាងដៃហើយត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវពេលដែលកូនចេញទៅខាងក្រៅប្រសិនបើមិនមានការចាំបាច់ទេគឺកូនកុំចេញអីណាជូនពរឲ្យកូនមានសុខភាពល្អនិងជៀសផុតពីជំងឺ Covid-19 សូមអរគុណ